សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅ អ្នកលេង Facebook អ្នកឈ្មោះជូលីចាញ់បោកជន់ទុច្ចរិតដែលតាំងខ្លួនបុគ្គលិកធនាគារប្រើល្បិចខលឲ្យបដូរលេខកងបន្លំដកប្រាក់តែម្ដងនេះជាដំណឹងល្អដែលបងប្អូនប្រើប្រាស់គណនីធនាគារត្រូវប្រុងប្រយ័ត្នជៀសវាងប្រឈមការបាត់បង់ថវិកាប្រសិនបើយើងជឿទៅលើជនទុច្ចរិតតាំងខ្លួនជាបុគ្គលិកធនាគារហើយពួកវាប្រើល្បិចថាយើងជាអតិថិជនពិសេសអាចបដូរលេខគណនីសម្ងាត់បានដោយសេរីការពារការបាត់បង់ដោយជនខិលខូច លួចយកលេខគណនីត្រូវរង្វាន់អ្វីជាដើមនោះជាល្បិចបោកប្រាស់តែប៉ុណ្ណោះដែលពួកវាស្គាល់គណនីយើងបន្លំដកប្រាក់បានឆាប់រហ័សជាក់ស្ដែងមាននារីដ៏ស្រស់ស្អាតម្នាក់ដែលមានអាខោនគណនី ក្របានជន់ខខូចលួចបន្លំឈានដល់ប្រើល្បិចយកគណនីដកប្រាក់ក្នុងកងធ្វើឲ្យគាត់ទឹកភ្នែកឈឺចាប់បំផុតខណៈខ្លួនរកប្រាក់ដល់លំបាកមកសន្សំទុកម្ចាស់អាខោនគណនី ជាបុគ្គលិករបស់ធនាគាររួចប្រាក់ខ្ញុំថាខ្ញុំគឺជាអតិថិជនពិសេសពលគឺស្នើសុំដល់លេខកូដកងរបស់ខ្លួនតាមការស្រឡាញ់ដាក់លេខទូរស័ព្ទឬដាក់លេខអ្វីតាមចិត្តនេះមិនតោះថាពេលនោះស្រាប់តែខូចអាខោនខ្ញុំក៏សង្ស័យរត់ឲ្យខាងធនាគារជួយបិទអាខោនពេលដែលឆែកឃើញបាត់លុយអស់2200ដុល្លារមែនបងខាងផ្នែកធនាគារក៏បានតេតងទៅផ្នែកវេលុយដើម្បីឲ្យបិទ កុំឲ្យចោលដកលុយបានហើយក៏បានបិទខ្លះមានន័យថាចោលដកលុយខ្លះនៅខ្លះមានសង្ឃឹមថានឹងបានលុយមកវិញខ្លះលុះស្អែកឡើងបានដឹងដំណឹងផ្នែកវេលុយក៏បានបិទការដកលុយរបស់អាចោលសល់ខ្លះត្រូវមានការរងចាំក្រោយទើបដឹងមូលហេតុឥឡូវកំពុងស្ថិតនៅក្នុងការរងចាំចម្លើយនេះមិនតោះថាលោកចោលល្បិចសាហាវណាស់លុយវាវេគ្រប់ជ្រុងនិងគ្រប់លេខកំពុងញើសឈាមខ្ញុំមិនសូវហ៊ានចាយនោះទេព្រោះដឹងថាមានជំងឺកូវីដ19 ពិបាករកលុយទោះបីខ្ញុំយំទៀតក៏គ្មានន័យដែរតែដំណក់ទឹកភ្នែកជាចុងក្រោយដែលខ្ញុំស្រក់ហើយក៏អរគុណដល់បងតែងតែជួយផ្តល់យោបល់លុយខ្ញុំសង្ឃឹមបានមកខ្លះឆាប់នេះពាក់ព័ន្ធករណីខាងធនាគារ ABN បានធ្វើការពន្យល់និងផ្សព្វផ្សាយថាជាមួយ ABA ប្រាក់របស់អ្នកប្រកាសជាមានសុវត្ថិភាព 100% ប្រសិនបើអ្នកមិនប្រគល់កូនសោសម្ងាត់ដល់ជនឆោបោកសូមកុំបង្ហាញឬប្រាប់ព័ត៌មានសំខាន់ខាងក្រោមនេះឲ្យបុគ្គលណាម្នាក់ដឹងឲ្យសោះ ដើម្បីកុំឲ្យជន់ឆោបោកបើកចូលគណនីរបស់អ្នកបានកុំប្រាប់ព័ត៌មានខាងក្រោមនេះទៅអ្នកដទីលេខសម្ងាត់4ខ្ទង់ឬឈ្មោះបើកចូល ABA Mobile និងលេខកូដសម្ងាត់ដែលបានសារពី SMS